បាទអើយថ្ងៃនេះមាន WE M92 Icon ស៊េរីថ្មីបាទ2025បាទអើយប្រភេទយើងប្រើគៀសបាទប្រើគៀសអើយគ្របជឿនគ្របដែកតែដំបូងខ្ញុំសូមនិយាយរឿងអើយលេខវេលុយបាទលេខវេលុយនេះមានតែមួយខ្សែឬពីរខ្សែទេបាទកតុយ63នេះបាទនេះកតុយ63និងកតុយ95ហើយនឹងលេខ Telegram អា Facebook ហើយនឹង page នេះមិនបាច់chat មកក៏បានដែរបាទខ្ញុំខូចម្ដងហើយខ្ញុំទៅបង្កើតថ្មីអ្នកតាមដានវាអត់សូវច្រើនហើយអា Facebook បាទ Facebook ឈ្មោះកម្លាំងខ្យល់នេះគឺអ្នកបោកអត់មានខ្ញុំទេបាទខ្ញុំគឺ page អាមួយ page មួយ Facebook បាទហើយបញ្ជាក់អើយគ្រប់អីវ៉ាន់របស់ខ្ញុំបាទវេលុយក្រៅពីលេខខ្ញុំគឺបោកឯបាទ ABA AC ដាអើយ True Money E Money អីអត់មានទេបាទមានតែ Wing បាទធនាគារខ្ញុំ Wing ភ្ជាប់ជាមួយអាកតុយ63នេះបាទយល់ល្អលុយវេមកតាម Wing វេមកកតុយ63បាទក្រៅពីហ្នឹងគឺអ្នកបោកខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតបើវេលុយក្រៅពីលេខខ្ញុំពីរខ្សែនេះគឺបោកអីបាទ ABA AC គណនីផ្សេងៗអត់មានទេមានតែ Wing គណនី Wing ភ្ជាប់មួយកតុយ63យល់ល្អវេមកតាម Wing ល្អជាងបាទហើយគ្រប់អីវ៉ាន់វេលុយហើយអត់ផ្ញើអីវ៉ាន់ឲ្យបាទអើយតែមួយនេះពើខ្មៅបាទពើខ្មៅមួយនេះស្អាតបាទហើយយើងចូលសាច់រឿងរបស់យើងម្ដងវាស្អាតនឹងស្នាប់ដៃរបស់វាបាទអឺមួយនេះពើអ៊ីណុកវាពេញនិយមជាងពើអ៊ីណុកអើយពើអ៊ីណុកនេះខ្ញុំបានបញ្ចូលគេឲ្យដាក់គ្របឲ្យបាទនេះឥឡូវខ្ញុំឲ្យមើលបងរបស់វាមកបងយើងដាក់បានប្រហែលជា26គ្របវាពីរជួរហើយគៀសយើងបញ្ចូលយើងផ្កាប់បងចុះក្រោមចេះបាទយើងបញ្ចូលប្រហែលជា7 8វិនាទីវាពេញហើយពេញម្ដងនេះយើងបាញ់បានប្រហែលជា2បងបាទយើងគាត់តែអាមេម្ដងយើងបាញ់អស់មួយបងអត់មានអាមេមួយបាញ់មួយទេបាទយើងស្រីប្រើគៀសហើយនេះយើងបាញ់បើយើងចង់ចាក់សោយើងចុចមកក្រោមនេះបាទបាទអើយខ្ញុំនិយាយហើយនិយាយទៀតហើយតួវាតួវាធ្វើពីដែកអ៊ីណុកសុតបាទអានេះពើខ្មៅទម្ងន់វាប្រហែលជា1គីឡូបាទ9ខាំត1គីឡូបាទអឺអានេះពើខ្មៅនេះពើអ៊ីណុកពេញនិយមជាងគេពើអ៊ីណុកបាទអឺឥឡូវខ្ញុំបញ្ជាក់អឺតម្លៃបាទពើខ្មៅនេះមួយឈុតវា2ខ្សែពើអ៊ីណុកនេះវា260មួយឈុតមានគៀសមួយដបគ្របដែក400គ្របគ្របជឿនេះវា4ប៉ុនគ្របបាទគឺគ្រប់អីវ៉ាន់វេលុយហើយផ្ញើអីវ៉ាន់ឲ្យបាទអើយអីវ៉ាន់វាចូលបដើបដើបាទតែចូលមកមុខខ្ញុំធ្វើមកមុខឲ្យមើលអើយអាពីរនេះប្រហែលជាភ្ញៀវយកថ្ងៃនេះទាំងពីរនេះនឹងឯងបាទថ្ងៃនេះទី4ខែ4 2025បាទអើយគៀកថ្ងៃចូលឆ្នាំហីបាទហើយបងប្អូនឲ្យចាញ់បោកគេទី1ចាញ់បោកអេសាអីអានេះបោកវាប្លន់ធ្វើជាខ្ញុំវាតាំងឈ្មោះកម្លាំងខ្យល់ហើយវីដេអូផុសមិនដឹងឯណានៅអត់មានវីដេអូទេមានតែរូបភាពរបស់ខ្ញុំវាតាំង profile តាំងអីបានរបស់ខ្ញុំយកទៅផុសឯងបាទដល់ពេលវាលក់លក់តម្លៃថោកមែនទេបាទ10 20រៀល50រៀលអីបាន1000ទេវាលក់50ហើយបងប្អូនទៅស្វាទិញរបស់វាចាញ់បោកវាបាទឲ្យខ្ញុំជួយមិនបើខ្ញុំខំធ្វើវីដេអូបញ្ជាក់500វីដេអូហើយបាទបងប្អូននៅតែចាញ់បោកវាបាទខ្ញុំជួយអត់បានទេបាទអើយហើយគ្រប់អីវ៉ាន់ខ្ញុំចង់ខលវីដេអូមើលអីវ៉ាន់បានបាទមានថាមានអត់ថាអត់បើមានខលវីដេអូមើលអីវ៉ាន់បានហើយរឹងទុកចិត្តចូលទៅតាមដាន YouTube របស់ខ្ញុំសិនបាទបាទអើយខ្ញុំមកចង់និយាយច្រើនទេខ្ញុំនិយាយសឹងគ្រប់វីដេអូហើយបាទអើយជាមួយខ្ញុំតេស្តឲ្យមើលមួយសារទៀត។